មេរៀនទី12អក្សរថផ្សំជាមួយនឹងស្រៈថអាថាថអេថេថអីថៃថអឺថើថអឺធ្វើថអូធុថអូធោថអ៊ូធួថអាថាថអឺធឿថអ៊ីធាថអេថេថអែថែថអៃថៃថអោថោថអៅថៅថអ៊ុំធំថអំធំថអាំថាំថអាថាថអថថអេថេថអថតោះបងប្អូនអានសារឡើងវិញថអាថាថអេថេថអីថៃថអឺថើថអឺធ្វើថអូធុថអូធោថអ៊ូធួថអាថាថអឺធឿថអ៊ីធាថអេថេថអែថែថអៃថៃថអោថោថអៅថៅថអ៊ុំធំថអំធំថអាំថាំថអាថាថអថថអេថេថអថ